ការមើលប្រធានបទធំៗនៅក្នុងព្រះគម្ពីរកាន់គម្ពីរពួកហោរាការយល់ដឹងអំពីសម័យកាលលោកយូស្វេនិងពួកចវាយអាចជួយឲ្យយើងយល់អំពីការបើកឆាកក្នុងសម័យកាលពួកហោរាឧទាហរណ៍នៅពេលដែលយើងចាប់ផ្ដើមអានកាន់គម្ពីរអេសាយហើយខដំបូងបានប្រាប់យើងអំពីព្រឹត្តិការណ៍ដែលបានកើតឡើងក្នុងពន្ធកិច្ចរបស់ហោរាអេសាយតកតងទៅនឹងការសោយរាជរបស់ស្ដេចនេះស្ដេចនោះលក្ខនឹងលក្ខហោរាអេសាយបានរស់នៅក្នុងអំឡុងពេលនៃអំណាចរបស់ពួកសាសអាសើរប៉ុន្តែក្នុងនាមជាហោរាគាត់ក៏ទាយអំពីអ្វីដែលកើតឡើងក្រោមការគ្រប់គ្រងរបស់ពួកបាប៊ីឡូនដែរដល់ថ្នាក់ថាការទាយរបស់គាត់បានរាប់បញ្ចូលនៅព្រឹត្តិការណ៍ដែលគ្របដណ្ដប់អស់រយៈពេលប្រមាណជា150ឆ្នាំអំពីអ្វីដែលបានកើតឡើងហើយគាត់ក៏បានទាយគ្រាន់តែបានឃើញជាមុនអំពីការបំផ្លាញទីក្រុងយេរូសាឡិមនិងមិនគ្រាន់តែអំពីការខ្លាយជាឆ្លើយដែរប៉ុន្តែក៏បានឃើញអំពីការត្រឡប់មកវិញពីភាពជាឆ្លើយនៅពេលដែលព្រះជាម្ចាស់នាំសេចក្តីសង្គ្រោះទៅកាន់រាជរបស់ទ្រង់ហើយនៅក្នុងពេលវេលាយូរទៀតនៅខាងមុខហើយជាចុងបញ្ចប់ហោរាអេសាយបានឃើញផ្ទៃមេឃនិងផែនដីថ្មីដែលផ្លាស់ប្ដូរការគ្រប់គ្រងអ្វីៗទាំងស្រុងដូច្នេះក្នុងទំនាយដូចនេះឥឡូវនេះហោរាអេសាយស្រមើស្រមៃអំពីពេលវេលាដែលបត្រាមួយអង្គនឹងកើតមកពីខ្សែស្រឡាយរាជវង្សដាវីតត្បិតមានបុត្រមួយកើតដល់យើងព្រះទ្រង់ប្រទានបត្រាមួយមកយើងហើយបត្រានោះនឹងសោយរាជលើបល្ល័ង្ករាជរបស់ស្ដេចដាវីតដែលជាព្រះបិតារបស់ទ្រង់តកតងទៅនឹងការគ្រប់គ្រងរបស់ទ្រង់នោះនឹងមិនមានទីបញ្ចប់ឡើយព្រះគម្ពីរអេសាយជំពូកទី9ខទី6ដល់ខទី7មានសេចក្តីសន្យាអំពីរាជវង្សរបស់ស្ដេចដាវីតប៉ុន្តែក្នុងពេលតែមួយងាររបស់ទ្រង់ក៏មានដូចតទៅព្រះដ៏ជួយគំនិតយ៉ាងអស្ចារ្យព្រះដ៏មានព្រះចេស្តាព្រះវរបិតាដ៏គង់នៅអស់កលជានិច្ចនិងជាម្ចាស់នៃមេត្រីភាពព្រះគម្ពីរអេសាយជំពូកទី9ខទី6យើងក៏ត្រូវបើកបង្ហាញបន្ថែមទៀតអំពីប្រធានបទនៃរាជវង្សរបស់ស្ដេចដាវីតនៅក្នុងព្រះគម្ពីរសញ្ញាចាស់ជាបន្តបន្ទាប់នៅគ្រាដដែលនោះរាជរបស់ព្រះជាម្ចាស់ក៏ក្លាយជាឆ្លើយហើយនៅក្នុងឆ្នាំដដែលនោះដែលគេនាំពួករាជនៃទីក្រុងយេរូសាឡិមទៅចក្រភពបាប៊ីឡូននោះហោរាយេរេមៀក៏កំពុងអធិប្បាយនៅទីក្រុងយេរូសាឡិមហើយហោរាអេសេគៀលក៏កំពុងតែអធិប្បាយនៅទីក្រុងបាប៊ីឡូនដែលគេបានចាប់គាត់ទៅជាឆ្លើយនៅវគ្គដំបូងហើយហោរាទាំងពីរនេះក៏កំពុងតែអធិប្បាយនៅប្រធានបទដូចគ្នាដែរពួកគាត់ទាំងពីរនេះកំពុងតែលើកឡើងថាពួកសិស្សអ៊ីស្រាអែលមិនត្រូវបះបោរទោសប្រឆាំងជាមួយនឹងពួកបាប៊ីឡូនឡើយប្រសិនបើពួកគេបះបោរនោះពួកបាប៊ីឡូននឹងបំផ្លាញពួកគេចោលជាក់ជាមិនខានប៉ុន្តែពួកគេបានបះបោរប្រឆាំងជាមួយនឹងព្រះជាម្ចាស់ដូច្នេះព្រះអង្គក៏បំផ្លាញពួកគេចោលទៅសាររបស់ហោរាយេរេមៀនិងសាររបស់ហោរាអេសេគៀលពួកសិស្សអាក្រក់ណាស់ដល់ថ្នាក់ថាគេមិនអាចគេចចេញពីការបំផ្លាញចោលនិងការក្លាយទៅជាឆ្លើយបានឡើយហើយសេចក្តីសង្ឃឹមចុងក្រោយនៃពេលវេលាក្នុងភាពជាឆ្លើយគឺថាព្រះជាម្ចាស់ផ្ទាល់នឹងនាំពួកគេឲ្យត្រឡប់មកវិញហើយក៏នឹងប្រទានការប្រោះលោះសម្រាប់ពួកគាត់ផងដែរ
ដូច្នេះនៅពេលដែលពួករាជចាប់ផ្ដើមត្រឡប់មកវិញនោះយើងឃើញថាមានពន្ធកិច្ចក្រោយគ្រាពេលភាពជាឆ្លើយរបស់ពួកហោរាដែលមានដូចជាហោរាហកាយដែលបានអធិប្បាយដោយប្រាប់នៅពួករាជបានត្រឡប់មកវិញថាពួកគាត់ត្រូវចាប់ផ្ដើមសាងសង់ព្រះវិហារវិញភ្លាមៗនោះគឺជាកន្លែងចម្បងនៃការជួបរវាងព្រះជាម្ចាស់និងមនុស្សដែលព្រះជាម្ចាស់ផ្ទាល់បានគ្រងទុកដូច្នេះគេក៏ចាប់ផ្ដើមសាងសង់ព្រះវិហារតូចមួយនៅទីក្រុងយេរូសាឡិមហើយពេលនោះគឺជាពេលដែលយើងឃើញពន្ធកិច្ចរបស់ហោរាអេសរ៉ាហើយក៏មិនយូរប៉ុន្មានក្រោយពេលនោះក៏មានពន្ធកិច្ចរបស់ហោរានេហេមៀដែលព្រះជាម្ចាស់ផ្ទាល់បាននាំគាត់ឲ្យត្រឡប់មកវិញដើម្បីសាងសង់កំផែងនៅជុំវិញទីក្រុងពួកគាត់បានសាងសង់ព្រះវិហារមុនសាងសង់ទីក្រុងយេរូសាឡិមនៅគ្រានោះមិនសូវមានមនុស្សរស់នៅទីនោះទេពួកគាត់ក្រខ្លាំងមែនទែនហើយក៏កំពុងតែរស់នៅដោយដាំដំណាំជុំវិញប៉ុន្តែឥឡូវមានព្រះវិហារហើយក៏កំពុងដំណើរការតាមលំដាប់តូចតាចហើយពេញទៅដោយទុកលំបាករហូតដល់ហោរានេហេមៀដោយទទួលកម្លាំងពីព្រះជាម្ចាស់បានសាងសង់កំផែងទីក្រុងទោះបើមានការប្រឆាំងជាច្រើនហើយគាត់ក៏ប្រមូលមនុស្សឲ្យចូលមកក្នុងទីក្រុងដើម្បីកសាងទីក្រុងសាជាថ្មីឡើងវិញហើយនេះជាពេលវេលាដែលយើងឈានដល់ចំណុចចុងក្រោយនៃដំណើររឿងនៃព្រះគម្ពីរសញ្ញាចាស់ក្រោមពន្ធកិច្ចរបស់ហោរានេហេមៀមកដល់ពេលនេះយើងមានការសរសេរចុះនិងការអធិប្បាយអំពីពន្ធកិច្ចក្រោយពេលភាពជាឆ្លើយរបស់ពួកហោរានៅពេលនោះដែលកំពុងតែសម្ដៅទៅលើការដែលហោរាអធិប្បាយទៅកាន់រាជរបស់ព្រះជាម្ចាស់ក្រោយពេលនៃភាពជាឆ្លើយដូច្នេះយើងក៏មានពួកហោរាមុនគ្រានៃភាពជាឆ្លើយដែលមានដូចជាហោរាអេសេគៀលនិងហោរាអេសាយហើយបន្តមកទៀតយើងក៏មានពួកហោរាក្នុងអំឡុងពេលនៃភាពជាឆ្លើយផងដែរដូចជាហោរាដានីយ៉ែលហើយយើងក៏មានពួកហោរាក្រោយពេលនៃភាពជាឆ្លើយផងដែរដូចជាហោរាហាកាយហោរាសាការីហោរាម៉ាឡាគីជាដើមលក្ខនឹងលក្ខដូច្នេះសរុបសេចក្តីទៅប្រសិនបើយើងចង់យល់ផ្នែកណាមួយនៃព្រះគម្ពីរនោះយើងត្រូវតែយល់អំពីរបៀបស៊ីគ្នានៃប្រវត្តិសាស្ត្រអំពីការប្រោះលោះ